នាយកដ្ឋានមជ្ឈមណ្ឌលពាលីមានជនកំពុងនិយាយបានអ្នកណាយកប្រាក់លួសនេះទៅទុកឲ្យខ្ញុំយកទៅចូលលោកនាយអាកូនឯងនេះចិត្តសឿងក្រាន់បើចេញមកចេញមកបើដោះស្រាយវាបានលោកត្រូវបញ្ជូនខ្ញុំទៅ LA ទៅរំលឹករឿងនោះទៀតថាបើទៅលោកករ៉េមែនលោកករ៉េដែរអ្នកលោកព្រះខ្ញុំពីតែត្រូវក្របព្រោះទៅលោកនេះហើយចេញមកស្អីនឹងវាជាណាតែកងឡានខ្ញុំឥឡូវគេបានជួយខ្ញុំឈប់សិនលបងធំសុំបងបងខ្ញុំយើងទទួលព័ត៌មានថាកិច្ចចរចាសំណាក់ខ្មាំងនឹងធ្វើឡើងនៅបរិវេណក្នុងថ្ងៃនេះហើយណាព្រះតាមរកប្រាទៅលើកដៃឡើងឆាប់ចេញក្រៅលោកកំផល់ថាត្រូវជឿឬមិនជឿណាឯងព្រោះលោកមិនអាចជឿម្នាក់ណាបានលោកមានប្រភ្លើងបាញ់តបទៅខ្ញុំនឹងជូនលោក100ដុល្លារទៀតបាយមកឥឡូវលុយសំខាន់គ្រប់រឿងមែនវីសាទៅអាមេរិកចាំកាអើយផងខ្លួនអស់ហើយលីង